សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តាក្តៅសម្តេចតេជោហ៊ុនសែនបានប្រកាសថាការលុបឈ្មោះចេញរបស់មេបញ្ជាការកងរាជអាវុធហត្ថខេត្តរតនគិរីដែលចែកលុយកូនម្នាក់100,000 ដុល្លារនោះគឺដោយសារតែចាគឺដោយសារតែអ្វីយើងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នាបងប្អូនពិតជាបានដឹងរឿងរ៉ាវលោកឧត្តមសេនីយ៍ត្រីកំរៈស្មីមេបញ្ជាការកងរាជអាវុធហត្ថខេត្តរតនគិរីបានបង្ហោះវីដេអូចែកលុយកូនម្នាក់100,000 ដុល្លារយ៉ាងណាមិញថ្ងៃនេះផងដែរតាមរយៈភ័យផ្លូវការរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសរសេរថានេះគឺជាការវះកាត់ប្រកបដោយការឈឺចាំនេះគឺជាអភិក្រមទី5នៃការវះកាត់សារនេះបានអមជាមួយនឹងព្រះរាជចក្រិតមួយច្បាប់ដែលក្នុងនោះបានសរសេររៀបរាប់អំពីការលុបឈ្មោះលោកអាយដាមសេនីត្រីកំរៈស្មីអត្តលេខ01-7893 នាយទាហានថ្នាក់ឧត្តមសេនីយ៍ចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរៈភូមិន្ទមេត្រាទី2សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រូវទទួលបន្ទុកអនុវត្តព្រះរាជក្រឹត្យនេះចាប់ពីថ្ងៃឡាយប្រហោះលេខាតទៅចាយើងដឹងហើយថាការពីមួយរយៈពេលមុននោះលោកឧត្តមសេនីយ៍កំរៈស្មីបានបង្ហោះវីដេអូមួយដែលចែកលុយកូនកូនគឺម្នាក់100,000 ដុល្លារដែលសរុបអស់500,000 ដុល្លារក៏បានធ្វើឲ្យអ្នកលេងក្នុងបណ្ដាញសង្គមជាច្រើនសៀតតតគ្នាបន្តិចនោះទេឥឡូវនេះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្រេចលុបឈ្មោះឯកឧត្តមសេនីយ៍ឯកកំរៈស្មីចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរៈភូមិន្ទហើយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាគាត់ក៏បានផុសនៅសារមួយដែរថានេះគឺជាការវះកាត់ប្រកបដោយការឈឺចាំនេះគឺជាអភិក្រមទី5គឺការវះកាត់ដោយអត្តន័យនេះមិនដឹងថាមានន័យបែបណានោះទេតើបងប្អូនយល់យ៉ាងណាដែរសូមខមមិននៅខាងក្រោមវីដេអូនេះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា